មកសលេងណាគេស្រីណាមើលឯងទៅប៉ុណ្្នឹងឯងមានស្រីស្អីឯងក្បាលឯងលើតែ14ឆ្នាំមើលស្មើអញឪឯងឆែកទូរស័ព្ទឯងមិនបានអូយបងប្អូនទូរស័ព្ទវាបែកបែកក្រង់ទៀតកូនអ្នកកំប្លែងទូរស័ព្ទប្រហែល50រៀល60រៀលទូរស័ព្ទនេះឯងហើយឆាតមួយណាគេនេះ គេនៅទូគេនៅមាននឹកខ្ញុំអត់ ងាប់អាសលេងអាយុ30ជាងអាទូ ហ៎ ហ៎យប៉ែណាហ្នឹងគូញ៉ៃក្មេងនេះ អញបង្ហាញមុខអញបង្ហាញមុខនៅក្នុងទូរស័ព្ទលើអញ នេះឥឡូវស្ដាប់ស្ដាប់សលេង ថ្ងៃណាលេងបាល់ណាចាំប្រាប់ខ្ញុំផងខ្ញុំទៅគ្រប់ត្រូលឲ្យចង់ឃើញមុខ 30ជាងនេះកូននិយាយនេះ ស្នេហា អាទូ មិនគិតអាយុទេ ចាប់ផ្ដើមស្នេហាលើដំបងឯងញ៉ែអាយុប្អូនម៉ែឯងណានេះអញវយទៅលើនិយាយហ្នឹង អាតួស្ដាយពីបរិសុទ្ធកូនឯងមែនមែនអាអីចូលមើល profile អាយុ30ជាងបងប្អូនគ្នាខ្ញុំអត់ចង់បង្ហាញទេអាតួឲ្យស៊ូបូឡៃលងរបស់យាយហ្នឹងលើទូរស័ព្ទគ្នាបែកអេក្រង់ទៅបងប្អូនគ្នាឥឡូវកន្លែងចាំបានទូរស័ព្ទអត់ចា ចង់ ចាំបានថ្មីអត់ ចង់បាន ថាអញមកសើតអញទិញស្រាប់ថ្មីឲ្យ តោះឥឡូវជួយវាទិញទូរស័ព្ទមួយថ្ងៃហ្នឹងស្ដីអូន បងចេញធ្វើការមើលអីអាចប្រាប់បានណាបង ឡាញ់នេះមួយណាមើល សួស្តីបងបងចេញធ្វើការមើលអីដែរបងយើងមានច្រើនណាយើងមានទាំង iPhone ទាំង Android អីមានច្រើនបងចង់មើលមួយណាអាចប្រាប់បានក ូនបងមានអូនទិញឲ្យកូន ទិញអីក៏ ពេលឥឡូវកូនបងវាចាប់ផ្ដើមមានស្នេហាហើយ ចាប់ដល់មាន45ត្រូវបានត្រូវការទូរស័ព្ទថ្មីហ្មង សំខាន់ស្នេហាហ្នឹងសលេងអ្នកដែលឆាតមកកូនបងហ្នឹងអាយុប្រហែលជា30ជាងហើយបើកទំព័រស្នេហាដំបូងចង់តំណាលម៉ែណាឥឡូវកន្លែងណាកុំដាក់ ស្អីមួយនេះបងដកឲ្យ ណាទៀតច្រឡំមួយនេះភ្លើង មួយនេះ នេះមែនហ្នឹងមែន ខៀវ បខៀវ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 មើលដាក់3ឲ្យមើលមកទៅ ចាមាន3ពណ៌ នេះ3ហ្នឹងនេះនោះណាពណ៌ផ្កាជុកមួយទៀតមកណានោះពណ៌ផ្កាជុកមួយទៀតមក នេះធំ អឺណាស្លាញ់មកណាគាត់នេះហ្នឹងតាបើកូនបើកបើកមកអូបើកលើមកជួយមកនេះភ្លើងយ៉ាងណាងាប់ហើយអញ សៀខាងក្រោមបង បាទ បកសៀសិន បកខ្លែមរយអូអូខ្ជូតហ្នឹងមកនេះមើលកាន់ទៅអត់ស៊ីមើលអាវដល់អូខេអូនយកហ្នឹងអូនណាលើមកសួស្តីបាទអតិថិជនរបស់ iBest ឥឡូវនេះ iBest បានមកដល់ភ្នំពេញហើយបងប្អូនដែលអតិថិជនធ្លាប់តែនៅសៀមរាបបាត់ដំបងកពតប៉ោយប៉ែតឥឡូវនេះគឺថា iBest បានមកដល់ភ្នំពេញហើយបាទនៅម្ដុំទួលសកែខ្ញុំនឹងដាក់ទីតាំងជូនទីតាំងកន្លែងណាឬក៏លេខទូរស័ព្ទដើម្បីទំនាក់ទំនងក៏ដូចជា page អញ្ចឹងសម្រាប់បងប្អូនដែលមិនទាន់ស្គាល់ iBest អាចចូលទៅកាន់ page បាន iBest គឺយើងបើកដំណើរការ9ឆ្នាំហើយបងប្អូនណាហើយ iBest ចូលជើងបានដល់រាល់ថ្ងៃគឺដោយសារពាក្យស្លោកមួយគុណភាពគឺជាអត្ថិភាពទី1របស់យើងដែលយើងភាសាអង់គ្លេសគឺ quality is our first priority ដែលយើងបើកដំបូងតាំងពី2017ឥឡូវនេះយើងដំណើរការមកដល់បច្ចុប្បន្នគឺដោយសារពាក្យស្លោកមួយហ្នឹងគុណភាព iBest គឺយើងលក់អីវ៉ាន់គុណភាពលក់តំណែងគុណភាពមិនថាថ្មីមិនថាបន្តិចមិនថាបន្តិចគឺយើងមានធានា3ខែដូរថ្មីអាចពិសេសជាងគេហើយប្រភេទអីវ៉ាន់ថ្មីគឺយើងមានធានាលើសក្រុមហ៊ុនអញ្ចឹងសម្រាប់បងប្អូនដែលនៅភ្នំពេញឬក៏អ្នកនៅខេត្តដែលជា friend iBest សូមជួយ share វីដេអូនេះទាំងអស់គ្នាដើម្បីឲ្យអ្នកភ្នំពេញបានស្គាល់ទាំងអស់គ្នាពីទីតាំងរបស់ iBest យើងមានរៀបចំស្អាតបើសិនជាកន្លែងតុក demo តាំងផ្សេងៗហើយចង់បង់រំលោះក៏បានដែរសម្រាប់ iBest គឺយើងមានបង់រំលោះដាក់ភ្លាមយកភ្លាមអរគុណ។